Som swakom makan channel kyom bat phnai khmae. Thngai ni kyom som leuk yok yun hoh chbang praphet yak 130 robos Lao mok na nom ay lok nek ban skol. Tha ta yun hoh chbang thun sra yak 130 ni mien lakana piseh baeb na. Hat vai ban chia ke niyai tha yak 130 ni chi yun hoh chbang dai prachang khnia nang FCT 2000 chi dai Campuchia yeung krom nang teng. Doi chi lok nek dang hoi tha ប្រទេសរុស្ស៊ីជាអ្នកផ្គត់ផ្គង់ផ្នែកបរិខាយោធារុស្ស៊ីបានលក់រត់ក្រោះទេ គាត់ធ្វើសម្យុទ្ធជាមួយឡាវដើម្បីជួយពង្រឹងកម្លាំងយោធាប្រទេសនេះផងដែរនឹងប្រទេសឡាវបានទិញកំភ្លើងមកកាលីពីអ៊ីស្រាអែលដែលមានរោងចក្រផលិតនៅតំបន់ក្បែរព្រំដែនឡាវនិងវៀតណាម ហើយឡើយក៏បានដើរឈានមួយជំហានមុនយើងដែលមានយន្តហោះចម្បាំងទីគឺមានតែយន្តហោះសម្រាប់វឹកវើនឆ្លប់យកការនិងដឹកជញ្ជូនតែប៉ុណ្ណោះតាមពិតទៅយន្តហោះចម្បាំងធុននេះការដើមឡើយត្រូវបានស្រាយជ្រាវនិងផលិតដោយក្រុមហ៊ុនចំនួន 2 គឺក្រុមហ៊ុនអាអេរ៉ាម៉ាឈីរបស់អ៊ីតាលីប៉ុន្តែក្រោយមកគឺត្រូវបានផលិតផ្ដាច់មកដោយភាគីរុស្ស៊ីពោគឺរោងចក្រផលិតយន្តហោះចម្បាំងនៅទីក្រុងអ៊ីកុតតំបន់ស៊ីបេរីយន្តហោះចម្បាំងយ៉ាក ដូចជាវៀតណាម ស៊េរី ភូមា និងប្រទេសឡាវជាដើមវាមានបណ្ដោយ 11.49 ម៉ែត្រ មានស្លាបប្រវែង 9.84 ម៉ែត្រ កម្ពស់ 4.74 ម៉ែត្រ និងមានទម្ងន់ទទេនោះគឺ 4600 គីឡូក្រាម yak 130 នេះអាចទុកសភាវុធបានទម្ងន់ 3 តោន និងមានល្បឿនជាអតិបរមា 1060 គីឡូម៉ែត្រ ក្នុង1 ម៉ោង ល្បឿនជាធម្មតាគឺ 887 គីឡូម៉ែត្រ ក្នុង1 ម៉ោង និងអាចហោះហើរបានឆ្ងាយបំផុតនោះគឺ 2100 គីឡូម៉ែត្រ ប៉ុន្តែនៅក្នុង website Military Wiki បានសរសេរថាវាអាចហោះហើរបានឆ្ងាយបំផុតនោះរហូតដល់ 2546 គីឡូម៉ែត្រ និងបំពាក់ទៅដោយសភាវុធមានដូចជា Missile តម្រង់ផ្លូវឬក៏ Missile តម្រង់គោលដៅនិង AIM-9 Sidewinder Magic 2 ហើយនិង AGM-65 Maverick Missile R-73 ដែលជា Missile ប្រឆាំងលើអាកាស Air-to-Air Missile គ្រាប់បែកកំណត់គោលដៅកំភ្លើង GSH-301 ទំហំ 30mm និង GSH-23 ដែលអាចបាញ់រ៉ុកែត BHM និង B-18 ព្រមទាំងអាចទម្លាក់គ្រាប់បែកចង្កោមផងដែរហើយ yak 130 នេះបំពាក់ទៅដោយឧបករណ៍ទំនើបផ្សេងៗទៀតជាច្រើនដូចជាឧបករណ៍រ៉ាដាចាប់យកគោលដៅជាដើម ខ្ញុំបានដាក់ link ខាងក្រោមវីដេអូនេះលោកអ្នកអាចចូលទៅអានលម្អិតបន្ថែមអំពីវាបាន